នេតិព័ត៌មានផ្សេងផ្សេងពីស្ថានីយ៍ទូរទស្សន៍ប៉ាត់តយ៉ាងយ៉ៃមានករណីគ្រោះថ្នាក់ចរាចរណ៍បង្កដោយនារីម្នាក់បញ្ជាក់ថាជាភេទស្រីរត់មិនដឹងអីឆ្លងកាត់ថ្នល់មានឡានមួយមកដល់បុកនាងភឹងស្រីនោះខ្ទាតវឹងឡើងកម្ពស់50ម៉ែត្ររួចអណ្ដែតហោះទៅមុខបុកបង្អួចកញ្ចក់បែកប្រាវប្រោកធ្លាក់ខ្ពោកលើក្រែបរោះម្នាក់ភ្ញាក់ក្រញ៉ាងបរោះនោះស្វាងធេងកំពុងដេកលេងទូរស័ព្ទប្រញាប់ក្រោកអង្គុយមុខស្អុយធ្វើភ្នែកមីងញ៉ាំងឆ្ងល់ជាខ្លាំងនឹងស្រីស្រស់ម្នាក់មិនដឹងជាធ្លាក់មកពីណារៀបនឹងសាកសួរសាវតាជួនជាទ្វារបន្ទប់របើខ្វើខ្លាស្រងាក់ចិត្តបាត់ប្រពន្ធបរោះនោះស្ទុះចូលដល់យល់ស្រីម្នាក់ជាជានៅលើក្រែក្បែរប្តីរបស់ខ្លួនអង្រួនចិត្តឲ្យខឹងសួរថាម៉េចអីចឹងនាងនឹងជាណាណាប្តីប្រាប់ថាបងកំពុងតែនឹកអូនខ្លាំងពេកដេកចុចទូរស័ព្ទឬសូរផ្លាប់ផ្លាប់ស្រាប់តែនាងហោះមកពីក្រៅបុកប្រាវបែកបង្អួចកញ្ចក់ហក់ចូលមកដល់បងឆ្ងល់ខ្លាំងណាស់អូនឃើញច្បាស់ហើយទេសនិកជនហើយតើនាងជាប្រពន្ធនោះជឿដែរឬទេឬក៏ត្រូវទៅពេទ្យដេកប្រមាណថ្ងៃលោកព្រះហើយបាទព័ត៌មានទី2រឿងអកិសនីរអាក់រអួលមិនស្រួលតែម្ដងដោយមានការឆ្លងចរន្តភ្នាក់ងាររស់រន់រហ័នបាត់បណ្ដាញបង្ហាញហេតុផលដល់អតិថិជនថាត្រូវបន្ទាន់ផ្ដាច់ភ្លើងខាងយើងនឹងចេញទៅត្រួតពិនិត្យឲ្យល្អិតល្អន់បណ្ដាញចរន្តផ្គត់ផ្គង់ទំនងមានភ្លៀងខ្យល់បោកបក់ខ្សែរេប៉ះគ្នាបង្កជាទុះខ្សែភ្នាក់ងារក៏រិះរេចេញទៅសម្ដៅបណ្ដោយផ្លូវបង្គោលខ្សែភ្លើងដល់ភៀកខាងជើងជាប់ព្រៃភ្នំម្ដុំមាត់ព្រែកក៏ក្រឡេកទៅឃើញបង្គោល2ឈរក្រវីខ្សែភ្លើងឡើងចុះអាបង្គោលមួយនោះជាអ្នកលោតអន្ទាក់យ៉ាងសប្បាយឥតខ្វល់ខ្វាយរឿងខ្លងចរន្តបន្តិចសោះគឺគ្មានព្យុះគ្មានភ្លៀងខ្យល់ដែលនាំអំពលដល់ខ្សែភ្លើងរបស់យើងឯណាគឺថាវាបង្កឡើងដោយខ្លួនឯងព្រោះពួកអាដែងបង្គោលបបួលគ្នាលេងលោតអន្ទាក់ទេបាទឯព័ត៌មានទី3ករណីស្រមោចលួចស៊ីមកាតគឺបាត់ជារៀងរាល់ថ្ងៃដោយមានការសង្ស័យម្ចាស់ក៏លួចចាំមើលទើបឃើញច្បាស់ប្រទះហេតុការណ៍ជាក់ស្ដែងគឺថាពួកប្រស្ដែងអត់ឲ្យស្រមោចនាំគ្នាមកលួចរួចក៏ចាប់វាមកសួរចម្លើយឲ្យឆ្លើយមកតើយកស៊ីមទៅធ្វើអីវាសន្តីថាយកទៅដើម្បីភ្ជាប់អ៊ីនធឺណិតដោយហេតុចង់លេងតែតាប់បំបត្តិអបសុខក្នុងជីវិតបាត់ផ្ទះរបស់ពួកយើងមិនទាន់ដំឡើង Wi-Fi នៅឡើយទេបាទសូមបញ្ចប់ព័ត៌មានខ្លីៗករណីខាងលើនេះដូច្នេះសូមជម្រាបលាជាគ្រាបញ្ចប់ឈប់ផ្សាយតែត្រឹមហ្នឹងតែចឹងសូមបាត់ងងឹតសូនឈឹង